ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រួសារ FM ជាទីស្រឡាញ់នៅពេលនេះផងដែរនីតិផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីបន្តទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទថ្មីមួយដែលតាក់ទងជាមួយនឹងអំណោយ3យ៉ាងនៃការមានប្រជញ្ញរស់ឡើងវិញចង់ដឹងថាតើអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅប្រសិនបើលោកអ្នកស្ដាប់ដោយយកចិត្តទុកដាក់នៅលោកអ្នកនឹងអាចឮពីការមានប្រជញ្ញរស់ឡើងវិញក្នុងរឿងដ៏អស្ចារ្យដែលយើងត្រឡប់ទៅមើលម្ដងហើយម្ដងទៀតរឿងទាំងនោះនាំឲ្យយើងទៅដល់ចំណុចនៃការអស់សង្ឃឹមពេលដែលយើងមើលទៅហាក់បីដូចជារាល់គ្រប់អ្វីៗត្រូវបានរលាយសាបសូន្យអស់ទៅហើយប៉ុន្តែបន្ទាប់ពីនោះស្រាប់តែមានអំណរដែលស្ទើរតែមិនអាចទប់ត្រូវបានផ្ទុះឡើងខណៈពេលដែលសេចក្តីល្អបានយកឈ្នះលើសេចក្តីអាក្រក់វាពិតជាមានហេតុផលមែនដែលរឿងទាំងនោះស៊ីចង្វាក់គ្នាជាមួយនឹងយើងមិនថាក្នុងរបៀបណាក៏ដោយក៏យើងទាំងនោះបង្ហាញជាគំរូនឹងការត្រាប់តាមរឿងដ៏ពិតនៅលើផែនដីនេះផងដែរដំណើររឿងនៃភាពដ៏ល្អឥតខ្ចោះនិងកន្លែងដែលពោពេញទៅដោយសុភមង្គលត្រូវបានបែរទៅជាអាក្រក់តាមរយៈអំពើបាបនិងអំពើអាក្រក់របស់មនុស្សលោកហើយត្រូវបានទទួលការសង្គ្រោះតាមរយៈការលះបង់ដែលមិនគិតពីខ្លួនឯងព្រមទាំងត្រូវបានស្ដារឡើងវិញតាមរយៈការយាងត្រឡប់មកវិញដោយមានជ័យជំនះនោះគឺជាដំណើររឿងដ៏ពិតរបស់ផែនដីរបស់យើងការដែលព្រះយេស៊ូវមានបញ្ជូនរស់ឡើងវិញគឺជាចំណុចបង្វែរនៅក្នុងព្រឹត្តិការណ៍មានចំណុចសំខាន់ណាស់ក្នុងដំណើររឿងដ៏ធំនៃការបង្កបង្កើតនិងក្នុងដំណើររឿងយើងនីមួយនីមួយចំពោះយើងក្នុងនាមជាអ្នកជឿការមានប្រជញ្ញៈឡើងវិញបានប្រទាននូវអំណោយទាន3យ៉ាងដែលយើងកំពុងតែអាចយល់ច្រឡំគ្នាបានខណៈពេលដែលនៅមានអំណោយទានជាច្រើនជាងនេះទៅទៀតយើងខ្ញុំជឿថាការផ្ដោតលើអំណោយទានទាំង3នេះនឹងនាំឲ្យយើងទទួលបានអត្ថប្រយោជន៍ជាច្រើនចំណុចទី1ជីវិតហួសពីភ្នូការដែលព្រះយេស៊ូវមានប្រជញ្ញៈឡើងវិញគឺជាការធានាថានឹងមានជីវិតហួសពីភ្នូក្នុងអំណោយទាននេះយើងឃើញថាយើងមានក្តីសង្ឃឹមនៅក្នុងភាពអស់សង្ឃឹមរបស់យើងការមានប្រជញ្ញៈឡើងវិញប្រាប់គ្រឹះបរិស័ទឲ្យដឹងថាអំពើបាបពីអតីតកាលមិនផ្ដល់អត្ថន័យលើអនាគតកាលឡើយការតយុទ្ធនាពេលបច្ចុប្បន្ននឹងមិនរារាំងលោកអ្នកពីការទទួលបានស្រីល្អឡើយគណៈពេលដែលលោកអ្នកមើលខ្លួនឯងហើយគ្រាន់តែឃើញអំពើបាបនិងបរាជ័យការមានប្រជញ្ញៈឡើងវិញអះអាងថាមានលើសពីនោះទៅទៀតភាពងងឹតនេះពេលយប់កំពុងតែរៀបចំផ្លូវឲ្យព្រះទិដ្ឋរះជីវិតហួសពីភ្នូមានន័យថាយើងអាចមានទំនុកចិត្តថាព្រះយេស៊ូវនឹងធ្វើនៅអ្វីៗដែលព្រះអង្គបានសន្យាទោះបើគំនិតនៃការស្វែងបង្គំព្រះសង្គ្រោះដែលគេបានឆ្កាងហើយបានមានប្រជញ្ញៈឡើងវិញមើលទៅហាក់បីដូចជាមិនទំនងសោះចំពោះមនុស្សជាច្រើនក៏យើងនៅអាចឃើញជាភ័ស្តុតាងដែលមានទំនុកចិត្តថាពិតជាមានមនុស្សដែលនឹងចូលរួមជាមួយនឹងមនុស្សរាប់លានអ្នកទៀតនៅក្នុងប្រវត្តិសាស្ត្រនេះដែលពួកគាត់បានប្រទះនឹងការអស្ចារ្យពេលដែលពួកគាត់ប្រឈមមុខនឹងព្រះអង្គសង្គ្រោះដែលមានប្រជញ្ញៈឡើងវិញមានអ្នកខ្លះដឹងថាដួងចិត្តខ្លួនមានភាពងងឹតក៏ដូចជាដឹងពីជម្រៅនៃអំពើបាបខ្លួនហើយពួកគាត់កំពុងតែសង្ឃឹមថានឹងមានជីវិតហួសពីភាពស្លាប់នៃអំពើបាបខ្លួនជីវិតហួសពីទុកកង្វល់នៃជីវិតប្រចាំថ្ងៃនិងជីវិតហួសពីភ្នោទៅកាន់ផែនដីដែលព្រះអម្ចាស់បានបង្កើតសម្រាប់ពួកគាត់ការដែលព្រះយេស៊ូវមានប្រជញ្ញៈឡើងវិញគឺជាការផ្ដល់អំណោយទាននោះដល់យើងអត្ថបទនេះគឺដកស្រង់ចេញពី phleupet.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupet នីតិ phleupet នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះ
វត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់ទ្រង់